បែបហ្នឹងហើយដល់ពេលណាបងប្អូនពាក់ហើយក៏មួយនាទីពីរនាទីអញ្ចឹងដោះមកវិញឲ្យវាស៊ីចំណីហ្នឹងដែលលោមបងប្អូនធ្វើអញ្ចឹងតែម្ដងពីរដងវាឲ្យពាក់ស្រួលហើយហ្នឹងអរគុណច្រើនបងប្អូនពេលមានមួកហ្នឹងទៅយើងអត់ប្រអើលទេសត្វហើយដល់ពេលយើងតម្លាក់គីឡូដល់កន្លែងចំណុចល្អយើងត្រូវពាក់មួកព្រោះអីថាពាក់មួកកុំឲ្យវារត់ចុះរត់ឡើងស្រកគីឡូយើងពិបាកតាមដានគីឡូវាណាហ្នឹងហើយអរគុណច្រើនមានតែប៉ុណ្ណឹងវីដេអូ OK បងប្អូនទាំងអស់គ្នាអញ្ចឹងឃើញហើយបាទមិញហ្នឹងគឺថាអាឈៀងខ្ញុំធំតិចតិចទេបងប្អូនហ្នឹងហើយបន្តិចទៀតក្នុង4 10ថ្ងៃទៀតខ្ញុំអាចមើលទៅខ្ញុំអាចបាញ់ទឹកបដាបដាអញ្ចឹងណាឥឡូវវាប្រអាក់ស៊ីចំណីព្រោះអីវាថាអស់ព្រោះអីវាថាសំតុកព្រោះអីវាចង់ហើណាបងប្អូនហ្នឹងហើយចង់រៀនហើរៀនអីអញ្ចឹងណាបងប្អូនវាប្រអាក់ស៊ីចំណីអញ្ចឹងក្នុងតែ4 10ថ្ងៃទៀតទេខ្ញុំអាចប្រហាត់បានអីបានអីអញ្ចឹងណាបងប្អូនហ្នឹងហើយចាំពេលប្រហាត់ចាំខ្ញុំ ចេញវីដេអូឲ្យបងប្អូនមើលហ្នឹងហើយហើយកុំភ្លេចជួយឲ្យមេដៃម្នាក់មួយចុច Subscribe ជាពិសេសហ្នឹងហើយមានវីដេអូថ្មីថ្មី OK bye bye.